កីឡាករ5រូបចុងក្រោយដែលធ្លាប់ឈ្នះស្បែកជើងមាសនៅក្នុងព្រឹត្តិការណ៍ World Cup ស្បែកជើងមាសគឺជាពានរង្វាន់ដែលគេប្រគល់ជូនទៅដល់កីឡាករណាដែលទាត់បញ្ចូលទីច្រើនជាងគេនៅក្នុងព្រឹត្តិការណ៍ World Cup ដែលកើតឡើងរៀងរាល់4ឆ្នាំម្ដងហើយអ្នកដែលឈ្នះពានរង្វាន់នេះតែងតែកើនឡើងនៅតម្លៃខ្លួនបន្ទាប់ពីលេង World Cup ហើយទៅចូលរួមជាមួយនឹងក្លឹបវិញនៅក្នុងថ្ងៃនេះ Sport Talk នឹងនាំលោកអ្នកទៅស្គាល់កីឡាករ5រូបចុងក្រោយដែលធ្លាប់ឈ្នះពានរង្វាន់ស្បែកជើងមាសមួយនេះឥឡូវនេះចង់ដឹងថាតើ5រូបនោះមានកីឡាករណាខ្លះសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាទី1គឺកីឡាកររ៉ូណាល់ដូ ណាហ្សារីអូរបស់ជម្រើសជាតិប្រេស៊ីលរូបគាត់បានឈ្នះរង្វាន់ស្បែកជើងមាសនេះនៅក្នុងឆ្នាំ2002ដែលគាត់ចូលរួមប្រកួតចំនួន7ប្រកួតនិងរកគ្រាប់បាល់បាន8គ្រាប់ទី2គឺកីឡាករមីរ៉ូស្លាវក្លូសេរបស់ជម្រើសជាតិអាល្លឺម៉ង់កីឡាកររូនីបានឈ្នះពានរង្វាន់ស្បែកជើងមាសនៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2006ដែលគាត់ចូលរួមបាន7ប្រកួតនិងរកគ្រាប់បាល់បាន5គ្រាប់ទី3គឺកីឡាករធូម៉ាស់មូលឺរបស់ជម្រើសជាតិអាល្លឺម៉ង់ដដែលរូបគាត់បានឈ្នះពានរង្វាន់ស្បែកជើងមាសនេះនៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2010ដោយចូលរួមបាន7ប្រកួតនិងរកគ្រាប់បាល់បាន5គ្រាប់ទី4គឺបានទៅលើកីឡាករចេមរ៉ូទ្រីគេរបស់ជម្រើសជាតិកូឡុំប៊ីដោយរូគេបានឈ្នះពានរង្វាន់ស្បែកជើងមាសនេះនៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2014នៅក្នុងការប្រកួតចំនួន5ប្រកួតនិងរកគ្រាប់បាល់បាន6គ្រាប់ទី5គឺបានទៅលើកីឡាករ Harry Kane របស់ជម្រើសជាតិអង់គ្លេសដែលរូគេឈ្នះនៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2018នៅប្រទេសរុស្ស៊ីដែល Harry Kane បានចូលរួមការប្រកួតចំនួន6ប្រកួតនិងរកគ្រាប់បាល់បាន6គ្រាប់ដែលឡែកនៅក្នុងការប្រកួត World Cup ឆ្នាំ2022នៅប្រទេសកាតានេះយើងមិនទាន់ដឹងទេថាកីឡាកររូបណានឹងរកគ្រាប់បាល់បានច្រើនជាងគេនិងខ្លាចជាម្ចាស់ពានរង្វាន់ស្បែកជើងមាសមួយនេះតើប្រិយមិត្តយល់ថាកីឡាកររូបណានឹងឈ្នះស្បែកជើងមាសនៅព្រឹត្តិការណ៍ World Cup 2022សូមជួយខមមិនឈ្មោះរបស់ពួកគេនៅខាងក្រោមសូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Join Telegram Channel របស់ Sport Talk ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗប្រចាំថ្ងៃសូមអរគុណ